ទីបំផុតរឿងអាស្រូវទំលាដែលគេហាក់ទំព័រ Facebook ឈានដល់លោកសំរាំងស៊ីហើយអាមេរិកកាំងនិងមិនលោកបំណុលកម្ពុជាឡើយថៃអនុញ្ញាតឲ្យកម្ពុជាបើកការិយាល័យផ្ដាល់ភាពសរុបច្បាប់ 5 កន្លែងនៅលើខេត្ត 5 របស់ថៃអាមេរិកនិងអ៊ីរ៉ង់លោកដូណាល់ត្រាំដំឡើងសម្លេងដាក់អ៊ីរ៉ង់តែអ៊ីរ៉ង់បានកំញាយបកវិញស៊ីប្រាំបួនរយដល់ប្រាំបួនយុនហោស៊ីវិលចំណាយមធ្យមផលិតនៅក្នុងស្រុករបស់ចិនចាប់ផ្ដើមហោះន
ពីព្រោះថាបំណុលនេះកំពុងតែបន្តកើនឡើងចិត្តប្រាំរយលានដុល្លារភាគីកម្ពុជាបានស្នើឲ្យអាមេរិកបង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌នៅក្នុងការបោះសម្អាតមីនដែលបន្សល់ពីសង្គ្រាមប៉ុន្តែអាមេរិកអះអាងថាបំណុលដែលជំពាក់កម្ពុជាបំណុលដែលកម្ពុជាដែលជំពាក់កម្ពុជាត្រូវតែសងពីព្រោះថាជាបំណុលដែលកម្ពុជាខ្ចីសម្រាប់មហូបអាហារទន្ទឹមនឹងនេះរដ្ឋាភិបាលកម្ពុជានឹងចរចាសារជាថ្មីជាមួយនឹងរដ្ឋបាលរបស់លោកដ
នេះគឺជាការបញ្ជាក់ពីអគ្គរដ្ឋទូតអាមេរិកកាំងប្រចាំនៅកម្ពុជាកាលពីចុងសប្តាហ៍នេះការបញ្ជាក់នេះគឺជាការឆ្លើយតបទៅនឹងការអំពាវនាវជាច្រើនលើកច្រើនសាររបស់រដ្ឋាភិបាលកម្ពុជា ឲ្យបងវ៉ៃបំណុលនេះទៅជាចំនួនមនុស្សធម៌ផ្នែកដោះមីនបន្ថែមពីនេះអគ្គរដ្ឋទូតអាមេរិកលោកដាវក៏បានបញ្ជាក់ទៀតថាអាមេរិកមិនដែលជជែកអ្វីឲ្យបានច្បាស់លាស់ជាមួយកម្ពុជាស្ដីពីបញ្ហាបំណុលនេះឡើយគួររំលឹកថាបំណុលកម្ពុជាដែលបានជំពាក់អាមេរិកកាំងបានកើនឡើងដល់ 75រយលានវាពេលបច្ចុប្បន្ននេះបន្ទាប់ពីបំណុលនេះបានកើនឡើងពី 270លានវាឆ្នាំ1900រយចិត្តសិប លោក William Hat អគ្គរដ្ឋទូតអាមេរិកប្រចាំនៅទីក្រុងភ្នំពេញបានបន្តទៀតថាកម្ពុជាមិនគួរបណ្ដាច់បណ្ដោយឲ្យបំណុលនេះកើនឡើងជាបន្តទៀតឡើយដូច្នេះកម្ពុជាត្រូវតែគិតគូរពីរបៀបផ្សងបំណុលនេះជាជាងការគិតគូរពីសម័យអតីតកាលអតីតកាលដែលអាមេរិកបានធ្វើសង្គ្រាមនៅឥណ្ឌូចិននិងបានទម្លាក់គ្រាប់បែករាប់លានតោនមកលើទឹកដីកម្ពុជានោះ សូមរំលឹកផងដែរថារដ្ឋាភិបាលកម្ពុជាក៏បានអំពាវនាវជាច្រើនដងនិងព្យាយាមចរចាដើម្បីលុបបំណុលនេះចោលឬក៏បង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌ផ្សេងៗប៉ុន្តែគ្មានលទ្ធផលនោះឡើយរដ្ឋាភិបាលកម្ពុជាដែលទទួលបរាជ័យនៅក្នុងការចរចាលុបបំណុលនេះជាច្រើនឆ្នាំមកហើយនោះក៏គ្រោងនឹងយកបញ្ហាបំណុលនេះទៅចរចាជាថ្មីជាមួយនឹងរដ្ឋបាលរបស់លោកដូណាល់ត្រាំ លោកដូណាល់ត្រាំដែលកម្ពុជាបានព្យាយាមខិតជិតទៅរកលោកផៃស៊ីផាន យ៉ាងណាក៏ដោយរដ្ឋាភិបាលរបស់កម្ពុជាបានហើយចំហតឹងរ៉ឹងស្ដីពីបំណុលរបស់អាមេរិកថាគឺជាសម្ពាធនយោបាយ មកតាម The Cambodia Daily ចុះផ្សាយនៅថ្ងៃនេះថាយុទ្ធនាការបំភ្លឺរឿងអាស្រូវភ្លឺភេទប្រឆាំងដំណាងរាជគណៈបកប្រឆាំងបានឈានដល់មេដំបូលនៃគណៈបកសង្គ្រោះជាតិហើយកាលពីម្សិលមិញដោយគេហទំព័រ Face News បានបង្ហោះខ្សែអត់មួយដែលគេចោទថាជាសម្លេងរបស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងល្បួងលួងលោមនារីរត់តុកម្នាក់អំឡុងពេលសន្ទនាតាមទូរស័ព្ទដោយបានសង្ខេបពីការចុះផ្សាយរបស់ខ្លួននៅរឿងអាស្រូវទាំងនេះដែលផ្អែកទៅលើខ្សែអត់សម្លេងសន្ទនាតាមទូរស័ព្ទដែលជន់អនាមឹកបាន បង្ហោះតាមហ្វេសប៊ុកនោះគេហទំព័រនេះបានសរសេរអមខ្សែអត់សម្លេងចុងក្រោយនេះជាភាសាអង់គ្លេសដែលមានន័យថាឆ្នាំ2017ជាឆ្នាំដែលមេគណៈបកសង្គ្រោះជាតិប្រឈមរឿងអាស្រូវស្រីកំណាន់ជាច្រើន មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជានិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានចេញលិខិតជំហរមួយឆ្លើយតបទៅនឹងការរិះគន់ពីការប្រកាន់គោលនយោបាយចិនតែមួយរបស់កម្ពុជាពិសេសចុងក្រោយនេះអំពីកម្ពុជាមិនអនុញ្ញាតឲ្យលើកទង់ជាតិតៃវ៉ាន់នៅកម្ពុជាតាមរយៈលិខិតជំហរមួយជូនជនរួមជាតិលោកផៃស៊ីផានបានហៅបុគ្គលដែលលើកឡើងអំពីបញ្ហាកម្ពុជាមិនអនុញ្ញាតឲ្យលើកទង់ជាតិតៃវ៉ាន់នោះថា
ដែលមានការប្រកាសជាផ្លូវការអំពីការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីនៅកម្ពុជាក្នុងវ៉ាស៊ីនតោនគឺជាសម្ពាធនយោបាយនិងអញ្ញាញពិសេសទាំងផ្លូវច្បាប់និងបទពិសោធន៍របស់កម្ពុជាពីអតីតកាល កណៈកម្មការផ្ដាល់ភាពស្របច្បាប់ដល់ពលករកម្ពុជានារសៀលថ្ងៃទី6កុម្ភៈម្សិលមិញបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងកាងារថៃនៅទីស្តីការក្រសួងកាងារថៃវត្តមានរបស់គណៈប្រតិភូខ្មែរនៅប្រទេសថៃដែលដឹកនាំដោយលោកហ៊ុនម៉ាណែតកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺដើម្បីស្នើសុំភាគីថៃសហការបង្កើនចំនួនការិយាល័យនិងលទ្ធភាពបង្កើនល្បឿនបើកផ្ដាល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជា សូមស្ដាប់ញឹមសុផាលប្រទេសថៃបានឯកភាពអនុញ្ញាតឲ្យគណៈកម្មការផ្ដល់ភាពស្របច្បាប់កម្ពុជាចុះធ្វើការបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេស OCWC ជូនពលករកម្ពុជាដែលធ្វើការនៅតាមរោងចក្រសហគ្រាសដែលមានប្រើប្រាស់ពលករកម្ពុជាចាប់ពី80នាក់ឡើងទៅដោយផ្ទាល់ ការសម្រេចរបស់ភាគីថៃដូចនេះបានធ្វើឡើងបន្ទាប់ពីមានជំនួបពិភាក្សាមួយនៅក្រសួងការងារថៃរវាងលោកហ៊ុនម៉ាណែតអនុគណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជានិងរដ្ឋមន្ត្រីការងារថៃលោកសិរីឆៃឌីស្តាគុលជាលទ្ធផលបន្ថែមពីលើការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដែលមានស្រាប់នៅក្នុងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំទីក្រុងបាងកក ភាគីថៃបានឯកភាពអនុញ្ញាតឲ្យកម្ពុជាបើកការិយាល័យផ្ដល់ភាពស្របច្បាប់ចំនួន 5 កន្លែងបន្ថែមទៀតដែលមានទីតាំងស្ថិតនៅក្នុងខេត្តសមុទ្រប្រការឈុនបុរីបឋមធានីឆៈសុងសាវនិងខេត្តរះយ៉ងភាគីថៃនឹងជូនដំណឹងដល់កម្ពុជានៅទីតាំងទាំង 5 កន្លែងថ្មីនោះលើសពីនេះភាគីថៃនិងអនុញ្ញាតឲ្យកម្ពុជាចាប់ផ្ដើមចុះប្រមូលទិន្នន័យនិងបញ្ជាក់សញ្ជាតិដល់ពលករកម្ពុជាដែលមានបានព័ត៌មានចម្ពោះឡើងវិញក្រោយពេលដែលការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាថ្មីទាំង 5 នេះដំណើរការទៅដោយរលូនមួយវិញទៀតការិយាល័យអន្តោប្រវេសន៍ថៃនៅគ្រប់ទីតាំងនិងផ្ដល់ទិដ្ឋាការស្នាក់នៅដល់ពលករកម្ពុជាទាំងឡាយណាដែលមានបានព័ត៌មានចម្ពោះ ស្របច្បាប់នឹងទទួលបានលិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបាន OCWC ពីគណៈកម្មការផ្ដល់ភាពស្របច្បាប់របស់កម្ពុជាជាមួយគ្នានេះភាគីទាំងពីរបានបង្កើតក្រុមការងារចំពោះកិច្ចមួយដើម្បីរៀបចំផែនការសកម្មភាពអនុវត្តនៅស្មារតីកិច្ចប្រជុំនេះដោយកំណត់ពេលវេលាយ៉ាងយូរ 15 ថ្ងៃដល់ក្រុមការងារចំពោះកិច្ចដើម្បីដាក់ចេញផែនការសកម្មភាពសម្រាប់អនុវត្ត សូមបញ្ជាក់ថាកិច្ចប្រជុំដើម្បីសម្រួលការងារបន្ថែមម៉ោងនិងម៉ោងបម្រើសេវាដល់ពលករកម្ពុជានៅប្រទេសថៃនៅពេលនេះបានធ្វើឡើងបន្ទាប់ពីក្រសួងការងារកម្ពុជាចេញសេចក្តីជូនដំណឹងកាលពីថ្ងៃទី 4 ខែកុម្ភៈឆ្នាំ2017ក្នុងគោលបំណងផ្តល់ភាពងាយស្រួលដល់ពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃ កាលពីថ្ងៃទី2កុម្ភៈសប្តាហ៍មុនរាជរដ្ឋាភិបាលកម្ពុជាបានប្រគល់សិទ្ធជូនក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក៏ហៅលោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីមេចឲ្យចូលរួមដោះស្រាយបញ្ចប់វិវាទដីធ្លីរវាងក្រុមហ៊ុននិងពលរដ្ឋចំនួន 654 គ្រួសារអ្នកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីមេចបានបញ្ជាក់ប្រាប់វិទ្យុបរិញ្ញអន្តរជាតិនៅថ្ងៃម្សិលមិញថាលោកស្រីទើបតែទទួលបានសេចក្តីជូន
ជាមួយនឹងលោកស្រីអ្នកស្រីសុភ័ក្រ្តាបានជួបជុំគ្នាជាមួយនឹងលោកស្រីជាមនុស្សស្អាតស្អំរីករាយនឹងចូលរួមដោះស្រាយបញ្ហាវិវាទដីធ្លីនេះដើម្បីស្វែងរកយុត្តិធម៌ជូនខ្លួនឯងផងដែរជំនាញព័ត៌មាននេះលោកអ្នកនាងនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍ប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ ចំណែកនៅព្រឹកម្សិលមិញក្រសួងបរិស្ថានបានរៀបចំវេទិកាស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិក្រោមវត្តមានលោករដ្ឋមន្ត្រីសៃសំអាលមែនទែនទៅនេះក៏មិនមែនជាលើកទី1ទេហើយក៏មិនមែនជាលើកចុងក្រោយដែរដែលក្រសួងបរិស្ថានរៀបចំកម្មវិធីផ្សេងៗបង្ហាញពីការខិតខំធ្វើការងាររបស់ខ្លួនកម្មវិធីដែលរៀបចំដោយក្រសួងបរិស្ថានមានជាហោហែមិនដាច់នេះធ្វើឲ្យសាធារណមតិការចងល់ថាតើក្រសួងបរិស្ថានក្រោមការដឹកនាំរបស់លោកសៃសំអាលបង្កើតបាន សមិទ្ធផលអ្វីខ្លះសម្រាប់ជាតិសូមស្ដាប់វ៉ាន់សុគន្ធានាយកពីសមិទ្ធផលការងាររបស់លោកសៃសំអាលក្នុងនាមជារដ្ឋមន្ត្រីក្រសួងបរិស្ថានគេអាចចែកជាពីរផ្នែកធំៗគឺទី1ការងារកែតម្រង់នៅក្នុងក្រសួងនិងទី2កិច្ចការការពារផ្នែកបរិស្ថាន សម្រាប់ចំណុចទី1លោករដ្ឋមន្ត្រីវ័យក្មេងជាគេក្នុងអាណត្តិទី5នេះបានធ្វើទំនើបកម្មនៅក្នុងក្រសួងការតម្រង់ការដឹកនាំនិងការគ្រប់គ្រងរៀបចំដំឡើងប្រាក់ខែដល់ឧស្សាហនុរៈក៏ដូចជាបានសាងសង់នៅអគារទីស្តីការក្រសួងថ្មីជាដើម
ចំណែកកិច្ចការការពារផ្នែកបរិស្ថានវិញលោកសៃសម្បត្តិបានធ្វើការត្រួតពិនិត្យនិងវិដំឡៃឡើងវិញលើគម្រោងអភិវឌ្ឍន៍ដីសម្បត្តិសេដ្ឋកិច្ចណាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងដែលមានការកាប់បំផ្លាញព្រៃឈើ ជាលទ្ធផលមកដល់ពេលនេះក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចចំនួន20ប្រាំពីរក្រុមហ៊ុនបានត្រូវក្រសួងបរិស្ថាននីរិកោអាជ្ញាប័ណ្ណនិងដកហូតយកដីមកវិញលោកសៃសំអល់ក៏ជាអ្នកស្នើសុំឲ្យមានការបែងចែកការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចច្បាស់លាស់ជាមួយក្រសួងកសិកម្មផងដែរអនុលោមតាមនេះក្រសួងបរិស្ថានបានផ្ទេរគម្រោងដីសម្បត្តិសេដ្ឋកិច្ចចំនួន78កន្លែងនិងតំបន់អភិរក្សព្រៃឈើ15កន្លែងទៀតទៅឲ្យក្រស
ដែលមានទំហំប្រមាណជា 37 លោកក៏ជារដ្ឋមន្ត្រីទីមួយដែលទទួលបានការកោតសរសើរដោយផ្ទាល់មាត់ជាសាធារណៈពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរលោកអេងឆៃអៀងមន្ត្រីចុងខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទីមួយនៃរដ្ឋសភាបានវិតម្លៃថានៅក្នុងកិច្ចការពីផ្នែកបរិស្ថានលោកសៃសំអាលបានដាក់ចេញគោលនយោបាយការពីបានល្អក៏ប៉ុន្តែការអនុវត្តវិញនោះគឺមិនទាន់មានអ្វីជាដុំកំភួននៅឡើយទេនេះក៏ព្រោះតែលោកអេងឆៃអៀងនៅតែមើល
ដែលបានបង្កឲ្យមានការប្រែប្រួលអាកាសធាតុនិងបរិស្ថានលោកបានលើកឡើងថាការការពារបរិស្ថាននៅតែកើតមានហើយកិច្ចខិតខំការពារធនធានធម្មជាតិក៏នៅមានការយកចិត្តទុកដាក់តិចតួចដែរ ដោយគ្នានឹងលោកអេឆៃអ៊ីងដែរលោកវិនិច្ឆ័យអ្នកសិក្សាស្រាវជ្រាវនៅបេកអភិវឌ្ឍសង្គមក៏យល់ថាការអនុវត្តការការពារប្រធានរបស់ក្រសួងប្រធានមានប្រសិទ្ធភាពតិចតួចដោយសារការកាប់បំផ្លាញព្រៃឈើនៅតែមានដូច្នេះហើយលោកចង់ឃើញក្រសួងប្រធានមានវិធានការដៅជាងរដងនិងមានយន្តការបន្ថែមទៀតយ៉ាងណាក៏ដោយទាំងលោកអេឆៃអ៊ីងនិងលោកមាននីសតតទទួលស្គាល់ថាក្រសួងប្រធានរបស់លោកសៃសំអល់ជាក្រសួងមួយដែលសកម្មនិងលេចធ្លោជាងក្រសួងម
ដោយផ្ដើមនយោបាយពីអយងទៅតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានផ្លូវការចិនកាលពីថ្ងៃច័ន្ទទី6កុម្ភៈម្សិលមិញបានឲ្យដឹងថាយន្តហោះដឹកអ្នកដំណើរចម្ងាយមធ្យមដែលផលិតដោយក្រុមហ៊ុនចិនឈ្មោះ ដោយសារតែប្រជាជនចិនដែលមានជីវភាពធូរធារមានការតែច្រើនហើយព្រមជាមួយនឹងការរីកចម្រើននៃវិស័យទេសចរយោងតាមតួលេខរបស់ក្រុមហ៊ុន Airbus បានបង្ហាញថាទីផ្សារអាកាសចរស៊ីវិលចិនត្រូវការយន្តហោះប្រមាណជា 600,000 ដុល្លារដោយឡែកក្រុមហ៊ុន Boeing បានប៉ាន់ប្រមាណតួលេខលើសពីនេះបន្តិចទៀតផង
ដើម្បីអាចឈរជើងនៅលើទីផ្សារចិនប៉ុន្មានឆ្នាំចុងក្រោយនេះក្រុមហ៊ុន Airbus នៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានចេញមុខការពារសមាភិកីលោកពូទីនជាថ្មីម្ដងទៀតនៅចំពោះមុខមហាជនអាមេរិកាំងលោកត្រាំបានបញ្ជាក់ថាលោកនឹងបន្តបង្កើនទំនាក់ទំនងនិងបន្តនិយាយជាមួយនឹងលោកពូទីនដើម្បីស្វែងរកកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយឲ្យបញ្ហាពិភពលោកជំហរគាំទ្រលោកពូទីនជាថ្មីរបស់លោកដូណាល់ត្រាំនេះបានទទួលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់ក្រុមប្រឆាំងនិងពីសមាជិកខ្លះនៅក្នុ
ក្នុងអាមេរិកនៃរដ្ឋបាលរបស់លោកដូណាល់ត្រាំនៅមិនទាន់រៀបរយបានស្រួលបួលផងស្រាប់តែមានលេចលឺចេញមកខ្លះៗទៅហើយជាសញ្ញានៃភាពរកម្មរកុសរវាងប្រទេសទាំងពីរដោយមកពីក្រេមឡាំងមិនអាចកភិបឡើយនឹងការវិភាករបស់សេតាវីមានដែលថាអ៊ីរ៉ង់ជាភេរវរដ្ឋទី1មិនតែប៉ុណ្ណោះមូស្គូក៏ចង់លើការសុំទោសពីបបូរមាត់អ្នកកសែតអាមេរិកកាំងដែលហ៊ានប្រមាថលោកប្រធានាធិបតីពូទីនថាជាឃាតកសូមស្ដាប់កែឆាយ៉ារីកាពីមូស្គូ ថ្លែងទៅពួកអ្នកកាសែតថ្ងៃ6កុម្ភៈអ្នកនាំពាក្យបិមានក្រឹមឡាំងលោកមីត្រីពេស្កូបបានប្រកាសថារុស្ស៊ីមិនចាយរំលែកឡើយលទ្ធផលវិភាគធ្វើដោយរដ្ឋបាលលោកដូណាល់ត្រាំដែលចាត់ទុកអ៊ីរ៉ង់ជាភេរវៈរដ្ឋដេញមួយនៅក្នុងលោកគាត់បានថែមថារុស្ស៊ីមានទំនាក់ទំនងជិតមិត្តនឹងជាដៃគូជាមួយអ៊ីរ៉ង់យើងសារការគ្នានៅតាមទិសដៅសម្បូរបែបយើងបែកបាច់សាកសួរចំណងពីទេជការរបស់យើងទាំងសង្ឃឹមស៊ីជម្រ
ទៅនឹងសំណួរកណាល់ទូរទស្សន៍ហ្វុកញូសថ្ងៃសៅរ៍កន្លងទៅលោកដូណាល់ត្រាំសន្និដ្ឋានថាអ៊ីរ៉ង់តែងចិញ្ចឹមទុកនៅការមាក់ងាយមាក់ថោកចំពោះសារដ្ឋអាមេរិកការសន្និដ្ឋាននេះជាលេសលោះសារសេចក្តីសម្រេចរបស់លោកត្រាំដាក់ទណ្ឌកម្មថ្មីទល់នឹងអ៊ីរ៉ង់ក្រោយពីប្រទេសនេះបានបាញ់បង្ខំមីស៊ីលបាលីស្ទិកពិតជាក្នុងបទអន្តរកម្មតាមកណាល់ហ្វុកញូសនេះដែលអ្នកកាសែតអាមេរិកាំងឈ្មោះប៊ីលអូរ
เอาสมได้ในมโนสังเจตนากู้รบจมพัวรูปสมะพิกีรูซีลูกปูตินได้เตรียมเนกาสานุจับตุกจิตเชตกอจอมจอมคือเพื่อเชตกอในไอ้แต่ยังวิมีนกำลังเอาใช้ดมแต่มาลองมาหอยบางทีแนะนำปีระบบประมุขเราดูซีลูกเปสโกบางสไลน์ท่าสมได้แบบนี้ปีครั้งสมัวพิพกนิวส์มันอาจเตรียมวิมีนกำลังจะตัวยาวบานเลยแต่บัดวิเชียสมได้เชียประมาณรูปบานิเยอสมัตต์ต่างตื่นนุ่งมอสกู จองลือกาส้มอภัยตุ๊กแต่ไม่ดองปีสำนักกรมหุ่นตูรตุ๊กดอกห้องหุ่นนี่ปีเทตีปีกรมแพทย์สัปดาห์มุนอริยรัฐปิบาลกัมพูชีบันปรกกลอำนาจจูนกระทรวงเรียบจำแบนได้ในกรุปเนียกรรมหนึ่งสำนักก็ให้ลูกชายซวยสะพานประเทศกรมหุ่นพานอิมเมจจูรุมดัสไรเป็นเจ้าวิเวทได้ที่ระเวียงกรมหุ่นหนึ่งปวดจำนวนประมาณ150กรุซาตามเปียบันดังดาลกระทรวงตัวตุลบานในสไลซ์ซวยสะพานดาลเตรียมมหาสัตย์แต่งตั้งจีออกเนียตั้งแต่ปีชนะปีปอนดับพรำ หนึ่งหลับไปหลับไปในเรื่องจุ่มลุ้ดได้ที่ชี้มุ่ยตัวสวัสดิ์หมอกหายบานบัญชีทานลูกชายชี้มนุษย์อัศว์อมริเรนจูรวมดัสไรปัญหาวิเวทได้ที่นำไปรองยุติทอจุนคลุนไอทองได้นิยุเลขาธิการทานในองค์การกรมการมีปีเสร็จสรุปในทานลูกซีพิรุมบานกับสมกอลทายุติทอตำหนักได้ที่กู้แต่อาจจะตัวจกบานแต่งเพี้ยกี้เนี่ยกรอหนึ่งเนี่ยมีอำนาจต่อแต่นี้สมสำหรับเศรษฐกิจการระบาดไรสเพีย บรรทุกปีตัวบานเพลิงใบตองปีริรัฐปีบาลกัมพูชีกระทรวงแรงงานในนครรูปปิจิกามเมืองสำนองบานประกาศในทางที่ใบไข่กุมเพลทากระทรวงหนึ่งทัวร์การดอสไรหรือการในวิเวทในทีทัดในขนมคันฉบับอำเภออริจินีพรมปิ้งหนึ่งสระบุญยลือแขกกันดาระเวียงลูกไรซุยสุพาน นั่งประชิดประวัติจำนวน530,000 กรุซาสมานหนึ่งมาเพย์บันดังแนะนำเปียกระทรวงเรียบจำแรงในนครรูปปิจิกามเมืองสำนองลูกไซโลด บางเมียนมาไทยการไหนนั่นเป็นวิเวทในคลีจมวยลูกใส่สุพรรณเชียงกรงการนี้มันคือการแจ้งสำหรับสมรู้จมวยงานเท่านั้นไหมแจ้งเตอร์เพื่อกีวิเวทนั้นให้การเจ้ามันคือตระการการสำหรับสมรู้เปรียบเรียบเรียงปีกรอนจมวยทางลูกใส่สุพรรณหรือก็แม่ตำนานตะก้อนดวงแจ้งกรมการนี้นั่นสำหรับโบเทสตันเปรียบเรียบจะได้มันทางการไหนมวยนาได้การไหนนะกับอันคือยึดตัวการเป็นนักสลายเชื่อมันคือการสมรู้สมรู้
ลูกชายสุพรรณอาเกนิจการกรมหุ่นพันธุ์ไม้ตระบันแต่งตั้งชีอกเนื้อตั้งปีไทยตีปรำบุญแคมิโตนาชัมปีปอนปรำลูกชายอกเนื้อวัยห้าสิบแปดชามรุ่งรีทรวงเมียนตุ่มนวดได้ดอกไอ้กบกุ๊กเชื่อมวยลูกอกเนื้อสกุงอาเกนิจกรมหุ่นโซกิเวกนังปูรอดดับบ้านบุรีเกล้าตั้งปีชามปีปอนปรำปีการจดหายจอมชั่วโมงลูกชายสุพรรณได้เมียนตุ่มนวดได้ทีเชื่อมวยปูรอดเชื่อมวยตุสวรรค์หมกดอกสายในกระทรวงในปีนี้ คือไปเจริญบันดังดอกจ้างระบบประชิดปวดกระทรวงต่างที่ดอมเชียร์ทาราลงเชิญมาทัวร์เชียร์เทศรัมไทรนังเยรัมไทรกระทรวงเรือนจำแดนใดนครุปนิการมุสลิมลงโยกแกงยี่บักไทรอยู่ที่ที่เชียร์แกงเรียจำใบมุ้ยระบบกระทรวงให้กล่อมอายุการบักไทรให้กับไปผู้เด็ดทุ่มแต่คือวิเวกเวียนประชิดปวดจิมมวยนังแต่ดอมเหล่าผู้นั่นเรียนประชิดปวดประชิดจ้างครูสารทันเลยที่ต่างขยะด่านั่นนั้นบันดอกไทรจอบสับหลุดคือ ยึดตั้งอ้อมบานประตูยกนั่งจากไหนใจนายจิตกรรมเสร็จปัตตกรรมเรียนเรียนขลุ่นกระทรวงบานช่วยชโลมใจของแก่พวกแม่ให้ผมเป็นแบบบอลเชียร์กรรมเสร็จเรื่องบอลชูดบอลปองกระเจี๊ยบรอดแทนลูกไทยก็ประตูยกไปสอบจัดตั้งอ้อมนี่เดี๋ยวนี้เชียร์ดาวแดนดอกไม้การในเวทไอ้คลีกระวิ่งกระเจี๊ยบรอดจิ้มมวยลงใส่ใส่หยุดแทนนั่งตัวการปีนัดโดยสมาร์ทเพียร์เนี้ยเราเวียงเกียรติกระเจี๊ยบรอดจิ้มมวยนั่งลงใส่ใส่หยุดแทนไปเลยไอ้กระดาษเดียนไปเล
លោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចទើបតែទទួលបានសេចក្តីជូនដំណឹងពីរាជរដ្ឋាភិបាលតែមិនទាន់បានទទួលលិខិតក៏ហៅពីក្រសួងដែនដីនៅឡើយទេប្រធានក្រុមហ៊ុនផានអ៊ីម៉ិចបញ្ជាក់ថាលោកស្រីជាមនុស្សស្អាតស្អំរីករាយនឹងចូលរួមដោះស្រាយវិវាទដីធ្លីដើម្បីស្វែងរកយុត្តិធម៌ជូនខ្លួនឯងផងដែរ អត់អីតាមកសំកសួងអីគេហៅទៅខ្ញុំរីរៀងចូលរួមដើម្បីរកការពុតនៅណាខុសត្រូវអីខ្ញុំអខ្ញុំចង់បានប៉ុណ្ណឹងហើយបណ្ដឹងដាក់ទៅប្រហែលគេពាក្យអត់ពុតផងព្រោះអីទៅតាមលេខខ្យល់មកចាប់ដីខ្ញុំមករំលោភខ្ញុំហើយថាខ្ញុំទៅមកមួយគាត់ខ្ញុំអត់មានសត្វពាន់អីផងហើយដីនេះចំពោះក្អែកអីចឹងមានដីខ្ញុំសេចក្ដីទាំងពីឆ្នាំ 90 ទៅ 96 เนี่ยទៅដាក់ទៅចឹងមិនថាខ្ញុំអបានរិះរើសថាវាជួយស្រាវជ្រាវរកការពុតមកខ្ញុំរីករាយព្រោះអីខ្ញុំអត់បានធ្វើអត់បានប្រឹកខ្ញុំអហើយតើរកការពុតទៅបើខ្ញុំខុសថាខ្ញុំខុសទៅបើខ្ញុំត្រូវថាខ្ញុំត្រូវទៅចឹងបានតែការពុតអញ្ចឹងតែខ្ញុំ បបឯកតាមរបាយការណ៍របស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានបង្ហាញថាមានពលរដ្ឋប្រមាណជាង 400 គ្រួសារនៅខណ្ឌច្បារអំពើបានប្តឹងក្រុមហ៊ុនផានីម៉ិចរំលោភយកដីពួកគាត់រំលោភយកផ្លូវសាធារណៈធ្វើជាកម្មសិទ្ធិរបស់ក្រុមហ៊ុននិងលួចធ្វើបានខុសប្រក្រតីជាដើមចំណែកឯពលរដ្ឋជាង 90 គ្រួសារស្ថិតនៅក្នុងស្រុកពញាឮខេត្តកណ្ដាលវិញបានប្តឹងក្រុមហ៊ុនផានីម៉ិចថាបានខ្លាចបន្លំឯកសារកែប្រែបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុរបស់ពលរដ្ឋ លោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានីម៉ិចដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាក៏ធ្លាប់មានរឿងរ៉ាវអាស្រូវចំនួនដីធ្លីនិងបណ្ដឹងប្រជាពលរដ្ឋចេញពីតំបន់បូរីកេឡានៅកណ្ដាលក្រុងភ្នំពេញកាលពីឆ្នាំ 2012 ផងដែរតែវិវាទដីធ្លីរវាងលោកស្រីសុយសុផានជាមួយនឹងពលរដ្ឋនៅបូរីកេឡាមិនមែនជាសមត្ថកិច្ចរបស់ក្រសួងដែនដីទេតែជារបស់សាលារាជធានីភ្នំពេញ តាមបណ្ដឹងរបស់ប្រជាពលរដ្ឋដែលបានដាក់ប្តឹងមកក្រសួងយើងឃើញថាវិវាទដីធ្លីរបស់គាត់ជាមួយប្រជាពលរដ្ឋហ្នឹងគឺមានទីតាំងស្ថិតនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលហើយរាជធានីភ្នំពេញហ្នឹងគឺស្ថិតនៅក្នុងខណ្ឌច្បារអំពើរីឯខេត្តកណ្ដាលស្ថិតនៅក្នុងស្រុកពញាឮហ្នឹងឯកទៅលើពាក្យបណ្ដឹងដែលក្រសួងទទួលបានហើយចំពោះការលើកឡើងតវ៉ាពីប្រជាពលរដ្ឋនៅបរិយាកាសនោះគឺក្រសួងបានជូនទៅសាលារាជធ
ក្រុមហ៊ុនពីចុចប្រាំមួយហិកតានៅក្នុងតំបន់បូរីកេឡាពីរដ្ឋាភិបាលកម្ពុជាជាថ្នូរនឹងការសាងសង់អគារចំនួន10ជាប់ៗគ្នាសម្រាប់អ្នកភូមិ1576គ្រួសារនៅក្នុងតំបន់នេះបន្ទាប់ពីសាងសង់បានតែ8អគារក្រុមហ៊ុនផានីមិចក៏បានប្រកាសខ្សែធនមិនអាចសាងសង់អគារដែលនៅសល់បន្តទៀតបានការបណ្តេញប្រជាពលរដ្ឋចេញពីតំបន់បូរីកេឡា
ក្រោមការអភិវឌ្ឍនៅនឹងកន្លែងបានបន្សល់ទុកនៅការតវ៉ារបស់ប្រជាពលរដ្ឋប្រមាណ156គ្រួសារដែលបន្តតវ៉ាបណ្ដាលដោះស្រាយបណ្ដាលបច្ចុប្បន្នពលរដ្ឋសហគមន៍បរិយាកាសនៅសល់ជាង10គ្រួសារដែលមិនទាន់បានទទួលសំណងមិនមានការជឿជាក់លើអន្តរាគមន៍របស់សាលារដ្ឋាភិបាលភ្នំពេញទេទើបពួកគេទាមទារឲ្យក្រសួងដែនដីដោះស្រាយជំនួសតំណាងសហគមន៍បរិយាកាសដែលមិនទាន់បានទទួលសំណង នាយកលេខាធិការដ្ឋាននៃអង្គការក្រុមការងារសិទ្ធិមនុស្សថានលោកស្រីរុំសង្កេតឃើញថាស្ថាប័នជាតិណាមួយដោះស្រាយវិវាទដីធ្លីក៏បានដែររាប់ណាស់ស្ថាប័ននោះមានការទទួលខុសត្រូវមានសុឆន្ទៈនិងមានដំណោះស្រាយមួយដែលអាចទទួលយកបានពីភាគីទាំងសងខាង ทางมาก็บอกกับบ้านได้เป็นจริงๆที่ชุดความสหวิทย์มาจัดการว่าจะมีแต่กล้องจอดใหญ่กว่าให้ดูตัวเตะได้ดีมากแต่ยึดมันอาจจะจอดใหญ่เรื่องตุ้มเรื่องบ้านได้จึงทางกระทรวงการต่างประเทศก็เพื่อนคือต้องไปให้บางคือทางก็จ้องถึงเรื่องเอาไอ้ยึดการต่างชาติจีนนั้นเช็คล็อกใหญ่ปัญหาหนึ่งโดยสมรรถภาพโดยทางบ้านเป็นเรื่องการไปดูตัวเตะจึงพอมาได้การล็อกได้เรื่องยึดไปเลยที่การส่องแสงได้ถึงไม่จำเป็นเอาที่เป็นส่องแสง นั่นคือถ้าอาจจะตัวเดียวบ้านฉันบนชั้นจีบจีบรอบกับเรื่องที่สามนั่นก็ตอนที่เรื่องบ้านที่แหละแต่ทางตลาดเรื่องเป็นก็ดูเชี่ยวจึงมีทางอุปสรรคสื่อสารนั่นคือแต่เรื่องเป็นหนึ่งที่รู้การสื่อสารยิ่งที่อาจจะต้องใหญ่บ้านให้ก่อนบ้านโดยตรงไว้อะไรบ้านจะเป็นต่อแต่ต้องเปลี่ยนที่มันอาจจะต้องใหญ่บ้านนั่นคือถ้าอัดเป็นเอกลักษณ์ที่มันเป็นเชี่ยวสื่อสารหรือก็อย่างโซลิสมีเป็นต้นเป็นเงินชั้นแต่ของการรับแทนลูกใส่สุสุพันธ์ประเทศก
ដែលបានអឯកភាពជាមួយរដ្ឋាភិបាលដើម្បីសង់លំនៅឋានជូនពលរដ្ឋដែលរស់នៅក្នុងសហគមន៍មុនឆ្នាំ2003តែប៉ុណ្ណោះ បញ្ហាហ្នឹងគឺខ្ញុំជាអ្នកសង់សង់គឺខ្ញុំសង់ហើយគឺចប់ហើយអាហ្នឹងគឺជារឿងរបស់សាលាក្រុងប៉ុន្តែការដោះស្រាយហ្នឹងគឺក្រុងដោះស្រាយហ្នឹងវារត់លេញផ្លិចរួចហើយពួកអីប្រឡងផុតមកអ្នកដែលរស់នៅឆ្នាំ2003អាហ្នឹងគេដោះស្រាយអស់ផ្ទះអាអ្នកមកក្រោយក្រោយលឺគេបានផ្ទះតែមកមកក្រោយក្រោយហ្នឹងគឺគេអត់ឯកភាពត្រូវឲ្យទេតែម្នាក់ម្នាក់គេទៅឲ្យហ្នឹងគាត់ទៅបីតែស្រងមួយម៉ែស្រងព្រាំរ
ចំពោះការសាងសង់កន្លងផុតមកគឺឯកភាពជាមួយអាជ្ញាធរឯកភាពមួយរាជរដ្ឋាភិបាលផងអតិថិជនដែលរស់នៅមុនពី2003ហ្នឹងគឺបានផ្ទះរស់នៅអស់ហើយប៉លីសអីដែលរស់នៅពិតប្រាកដណាហើយអ្នកមកក្រោយក្រោយទៀតគឺកន្លងផុតមកមានមកស្រ័យ150 គ្រួសារនោះហើយក្រុងក៏បានដោះស្រាយអស់ហើយអញ្ចឹងតែបាយគ្រួសារគេមកស្រែកមកស្រែកអញ្ចឹងស្រែកប្រមាណ10ឆ្នាំទៀតទៅចំពោះការសាងសង់ផ្ទះត្រឹម8អគារមិនសង់បង្គ្រប់10អគារព្រោះក្រុមហ
đây nó việc miền là buôn quan của mỗi hồi kể thì dân buôn quan của mỗi hồi kể nó bắt ban công ty hạch ta sang phòng hạ thì thấy tới ty hạch ta của mỗi tiết ban lụ chế tôn ban này tôn cả nó cận ban liên mà sàn thấy sang tới tới thầm rơi tới ban nè nơi chạy tay như thế sang tầm bảy giờ kia rồi sau mà kia tiền mà còn phật nào vậy đi chân nơi phật tục cấp nơi bồ đề cái lá nó ta mặc quan bia rồi học mùi để thấy ta là bên chân cái phơi tới thầm rơi tới tam nè đến nơi chạy tay hay nè mau khối tiếp từ cái ban che tầm mau ban che tầm mau chân tới khăn hay đừng cả là con có đắt rẻ coi nhiều cái hay nơi tu sụp bộ nông sản như thế hay mà chân luôn tiếp coi lôi tới sọc tới nhà với ngầm ao để mà chặt đây xong che chứ thấy đó chân tới co che tầm đắt rẻ chặt trong khối mỗi hàng sập mũi nó nằm đây chặt để sải để sạp bóng ổn nó che tầm mà nơi cao đi còn bảy ra tiếp ban che hay nơi hay bảy con bảy cái mà nơi khổ mới to vài giờ che được បើការដោះស្រាយវិវាទដីធ្លីនៅតែបន្តអូសបន្លាយយូរអង្វែងនោះនឹងប៉ះពាល់ដល់លទ្ធផលបោះឆ្នោតដែលនឹងមកដល់ក្នុងពេលឆាប់ៗនាយកលេខាធិការដ្ឋាននៃអង្គការក្រមការងារសិទ្ធិមនុស្សឋានលោកស៊ីភិរម
แน่นอนเปี้ยคณะปักประชาชนกัมพูชีโลกสกอิสานเจงมกปฏิกรรมจมตัว ខ្ញុំសូមបដិសេធចំពោះការវាយតម្លៃយ៉ាងដូចនេះគឺព្រោះបញ្ហាដោះសំណោះដោះស្រាយតំណោះដីធ្លីនឹងមិនមែនទើបតែមានយើងធ្វើការដោះស្រាយតាំងពីដើមមកទោះបីថាមិនមានការបោះចោលក៏យើងធ្វើដោះស្រាយហើយមានការបោះចោលក៏យើងដោះស្រាយព្រោះរឿងនេះវាពីបែបពីគ្នាបាទតាមបទពិសោធន៍របស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់វាវាដីធ្លីនៃកម្ពុជាកន្លងមកអាចដោះស្រាយបានតាមយន្តការសម្របសម្រួលនិងយោគយល់គ្នា អ្នកនាំពាក្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកសេងឡូតបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលជួបនៅបញ្ហាវិវាទដីធ្លីសូមឲ្យមានទឹកចិត្តបើកទូលាយហើយឈលលើគោលការណ៍សម្រុះសម្រួលយោគយល់គ្នាដើម្បីជួយមិនឲ្យវិវាទដីធ្លីនៃការមាននេះអាចធ្វើការផ្សះផ្សាយទៅបានតាមយន្តការសម្រុះសម្រួលដោយគណៈកម្មាធិការសុរដីក៏ដូចជាដោយក្រសួងដើម្បីជួយមិនឲ្យមានភាពសុខដុមរមនាកម្មនិងសង្គម កម្មវិធីនេះសហការឧបត្ថម្ភដោយការប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអសុទ្ធគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញគិតចង្កេះនិងគិតក សាលារៀនអន្តរជាតិអាមេរិកអេអាយអេសជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មអេអាយអេសលើកកម្ពស់សកម្មភាពមនុស្សធម៌ក្នុងសង្គមស៊ីនវិយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាន
ពីចុងខែមករាកន្លងទៅថ្មីថ្មីនេះក្រសួងមហាផ្ទៃបានត្រួតពិនិត្យនិងវិដំឡៃពីស្ថានភាពអភិបាលកិច្ចមូលដ្ឋាននៅរដ្ឋបាលថ្នាក់ក្រោមជាតិពីឆ្នាំ2013ដល់ឆ្នាំ2016គឺមានការកើនឡើងតែ6%ប៉ុណ្ណោះហើយនៅក្នុងនោះផ្នែកខ្លះមានការធ្លាក់ចុះថែមទៅទៀតដូច្នេះហេតុអ្វីបានជាអភិបាលកិច្ចថ្នាក់ក្រោមជាតិនៅតែមានកម្រិតទាបសូមស្ដាប់ហេតុឧត្តម ការវ៉វែងពីស្ថានភាពនៃអភិបាលកិច្ចមូលដ្ឋាននៅថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺធ្វើឡើងបីឆ្នាំម្ដងការវាតម្លៃអង្គនេះគឺផ្អែកទៅលើប្រាំបីចំណុចការចូលរួមរបស់ប្រជាពលរដ្ឋតម្លាភាពនិងការរីកាគណៈនាយកភាពអន្តររដ្ឋបាលការបន្ស៊ីផ្នែកគុណនយោបាយការឆ្លើយតបការគ្រប់គ្រងក្រុមជំនាញរងគ្រោះនិងការផ្ដល់សេវាកម្ម ជាក់ស្ដែងក្នុងឆ្នាំ2013ដល់ឆ្នាំ2016គឺស្របពេលនឹងការផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលថ្មីដែរគឺសន្ទុះអភិបាលកិច្ចមូលដ្ឋាននៅក្នុងរយៈពេលនេះកើនឡើងបានតិចតួចតែប៉ុណ្ណោះគឺត្រឹមតែ6%ហើយបើតាមការអង្កេតរបស់ស្ថាប័នរដ្ឋដដែលខ្លួនឯងនេះគឺបានទទួលស្គាល់ថាការបន្ស៊ីផ្នែកគុណនយោបាយការចូលរួមរបស់ប្រជាពលរដ្ឋនិងគណៈនាយកភាពមានការធ្លាក់ចុះ ចំពោះសន្ទុះអភិបាលកិច្ចមូលដ្ឋានមានការកើនឡើងតិចតួចនិងផ្នែកខ្លះក៏ធ្លាក់ចុះនៅក្នុងឆ្នាំកន្លងទៅនេះគឺត្រូវអ្នកវិភាគខាងអភិបាលកិច្ចល្អមើលឃើញពីមូលហេតុគឺដោយសារតែឧបសគ្គរាំងស្ទះភាពអសកម្មនិងភាពចន្លោះប្រហោងមួយចំនួនបញ្ហានាំមកគេគឺអំពើពុករលួយតែម្ដងដែលនៅតែបន្តស៊ីរូងនៅក្នុងប្រព័ន្ធរដ្ឋបាលនិងស្ថាប័នសាធារណៈរបស់ជាតិជាពិសេសគឺនៅតែបន្តមានអំពើពុករលួយ ទោះតិចឬច្រើនក្តីនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិដែលបានចេញកាលពីប្រមាណសប្តាហ៍នេះគឺជាអំណះអំណាងស្រាប់គឺកម្ពុជាជាប់លេខ111ហើយសិប្រាំមួយនៅលើពិភពលោកហើយកម្ពុជាគឺពុករលួយខ្លាំងជាងគេបង្អស់នៅក្នុងតំបន់អាស៊ានទន្ទឹមនេះចំពោះអំពើពុករលួយនៅក្នុងថ្នាក់មូលដ្ឋាននៅស្រុកខ្មែរ គឺមានកត្តាច្រើនយ៉ាងដែលពាក់ព័ន្ធគ្នាបើទោះបីជាមានយន្តការកំណែទម្រង់ជាច្រើនមកហើយក្តី
ปัญหานี้คือจะจมงือดอสไลด์ชิมมุ่ยนำประปอนรัฐบาลได้จ้ากุมเรลประปอนการเงียดธนกรามเชียนยูชนำรวมจังบรรทัยบอมราเซวานุตีดซาวด์สดตาจินเนกันการเงียดจ้าบุษาทานเทียดมันไตรธนกรามได้จ้าคือทรวบแต่มีนตำรวบจ้าได้เรื่องโยกไทรตักไตหรือไทรตักเบจดำ ปัญหาแรงเสียในโครงการทื่อเอาอภิบาลกิจธนกรามดาวเรือนเติมมันรวยนุคือจำนวนจะอาจมอบปีกาฟ้าทนเทียนมนุษย์ดาวจะเนสมโบจำในดังนังสมัติเพียบพร้อมแต่งเมียนเพียบชนัยประเดิมบังการทำไมในโครงการปอดเสวากรรมในบุรุษฐานประตูจะวิ่งอยู่บนชนนังทนเทียนมนุษย์ได้เช็ดดังจวนทำไมหากเกิดแต่จองสำรอกมกธนาชีตคือมันจองเดือดเฟือกาในบุรุษฐานประมาณเลย ปัญหานี้ก็จบเปียปอนจนนังทุนเทียนถาวิกาผ่องได้รวบแต่งถาวิกาสำหรับอภิวัตเสวาอภิบาลกิจธนกรามชีตรวมแต่งถาวิกาสำหรับพระบิวรบาปุกีเนื้อเมียนกุมรติมลายโดยฉะนั้นคือหลงบ้านนังโยงเนี่ยเจดังครั้งเตื้อเฟือกาเนื้อธนมูลฐานะอุปสรรคจำลองมวยเทียดคือประปอนการยึดธนกรามชีตเตรรองจำสดับบัญชีอย่างสร้องปีธนเหลือธนเจียดได้จำได้เจนบัญชี คือเฟอร์เอาอยู่รัฐบาลธนมูลฐานมีนสวายเพียบในการสำรัจเจ็ดเบตุบัญชีธนกรามนุเกิดหาหล่ออหรือตรมเตรกระดอยก็มันเห็นเฟอร์ได้โดยชนะดำนาการในการสนับสนุนยบอลในการสำรัจเจ็ดบัญชีคือเตรซีเปิลนั่งเฟอร์เอาอยู่จ่ายการเยียวยาประกอบเลือกปีนี้คือการบัญชีอำนาจในการสำรัจเจ็ดนั่งอำนาจในโครงการนี้คือมันตอนบานตรมเตรนเลยเนี่ยจุ่มเงินทางอภิบาลกิจกับสังกอเคยท้า รัฐบาลธนชิตหนึ่งธนกรสูงกระไดเชื้อราในตุ่มเละการเงียนการตัวเขาเตยตือธนบุรุษฐานก็ปัญไตมันบานตุ่มเละอำนาจหนึ่งตุ่มเละกันจอบทวิกาซ่อมรุมสำหรับอนุวัติตีคายเปรคละคือรองจำแต่บรรทุกธนกรามตีพองบรรทุกใบเจียนากระดอยดำใบยรุ่มจมนายกุมนายตุ่มรงรัฐบาลธนกรามชิตรัฐบาลกัมพูชีบานบังการการยาไหลเจาะจินโจแต่มุ้ยนี่ คือจุดภายสำคัญในวิมัจจการอำนาจในโครงการพัฒนาเสวาเอาการแต่คัดแต่เจ็ดประชีพประวัติการยาลายเฉพาะจินโจแต่มุ้ยคือมีนกระทรวงจำนวนดอกมุ้ยในบานเฟอร์ปฏิภูกรรมหมกเหี้ยบานสิกระดิษฐาพเตเพรเกตในโครงการพัฒนาเสวารัฐบาลเติร์ดดอทนักรัฐบาลกรองสรกนังคันจมูกเหนี้องการมูลนิธิอาซีตามระยะกำรงปรุยพัดดาวจองกรองบัญชีกุมนายตำรง การปีแปะกันดาวคายทลุชนะปีบอลดับประมุ่ยกันลองเต๋อบานเร็วเขินท้ากัมพูชีบานเฟอร์กับนายตำรงใบสำคัญในขนมจุ่มน้ำกระซุ่งแต่งดับประปีในชนะปีบอลดับประมุ่ยนู้คือวิสัยเอาปรุ่มการประมวลปุ่นดาเนื่องการพกดกงแตกสะอาดก็ปัจจัยการสตูมเตะบานบางแห่งเขินท้าประชีพรถขมายพิจารณ์มันตอนบานจะตัวปอดมีนปีกุมนายตำรงระบบรัฐบาลบานครุกรณ์ในลายตีโดยฉะนั้น ปัญหาแรงเสียในขนมดำนาการกับนายตำรวจพระกรามชิดคือเนื้อตะจีอุปสรรคดอนไดล์จุ่มปูเรื่องนี้คือหนังอ้ายทวีอัสธานอภิปอภิบาลกิจมูลฐานล่างบันทึกหรือเคลียร์จองจางกมฮกก็อาธาบานเทศนาประกาศปีพุกลุก ในไทยสติบุญกุมแห่กันลองเตยทำไมนี้ปฏิอิรังบันประกาศเอาดังปีกาบังทวีสมยุทธ์ได้คลุนยุลทามันแมนเชียกะบังกอสังกริมอวัยนุตีแต่จิกกาวัคฮัดดังใบกาปีคลุนตุบตุลหนึ่งรอลกาคุมเรียมกมไฮปีแข่งกระไรสมยุทธ์นี้บันทวีลางบันต่อปีรัฐบาลอเมริกระบาลกประเทศเนธปะเดย์โดนัลด์ทรัมป์บันจินมุกปรุมเมียนดะตอนการประชังอิรังปีกาดัลอิรังบันบันสารบองกรอบมิสิลอันตรทวีปกาลปีไทยตีมาเพย์ประมวลมากระไรแต่ตุ่มเนี่ยตำนอง ลอกเลื่อนระวิงอิรังหนึ่งอเมริกในครองจุ่มนอนลูกโอบามาเตรียมจับในครองจุ่มนอนอาร์มาลูกโดนัลด์ทรัมป์หรือยังนะสงสารกับอัฐพิบายระบกุยกุนเฮราตั้งปีในสมัยโฆษณาบอชนาโมมันแหละได้ลูกโดนัลด์ทรัมป์บานปรมเมียนทาหนึ่งดดเจ้าเกตปรมเพียงหน่วยเกียร์อิรังได้ลำริกบานจดเรคาเจมวยประเทศฮามไนเซนเจ็ดกาปีแปะกันดาลชนำปีปอนดับปรำโดยฉะนั้นเวียเปิดจิตเมียนไว้กล้วยพยาบเอาไล่ได้รัฐบาลลำริกระบอลูกทรัมป์หนึ่งลูกทรัมป์ตัวบานเ
ដែលអ៊ីរ៉ង់បានបាញ់សារល្បងគ្រាប់មីស៊ីលអន្តរជាតិពីកាលពីថ្ងៃទី29មករាកន្លងទៅ មុននឹងឈានដល់ការដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ក្នុងរឿងបាញ់សារល្បងគ្រាប់មីស៊ីលអន្តរទ្វីបការព្រមានរបស់រដ្ឋបាលអាមេរិកបានធ្វើឡើងជាបន្តបន្ទាប់ដោយចាប់ផ្ដើមដំបូងពីលោកមីកាអែលហ្វ្លីងអ្នកនាំពាក្យក្រសួងសន្តិសុខជាតិក្នុងថ្ងៃទី1កុម្ភៈ
បន្ទាប់មកពីរូបលោកដូណាល់ត្រាំតាមរយៈសារនៅក្នុងបណ្ដាញសង្គម Twitter របស់លោកចំនួន 2 ថ្ងៃជាប់ៗគ្នាដែលមានខ្លឹមសារថាអ៊ីរ៉ង់កំពុងលេងភ្លើងអ៊ីរ៉ង់មិនយល់តរិះសោះពីភាពចិត្តល្អរបស់លោកអូបាម៉ាចំពោះពួកគេមិនមែនខ្ញុំទេបន្ទាប់មកទៀតជាការប្រមានរបស់លោករដ្ឋមន្ត្រីការពារជាតិ James Mattis ដែលសរសេរថាអ៊ីរ៉ង់ជាមហាប្រទេសគ្រប់គ្រងភេរវនិយមក្នុងលោក ទន្ទឹមគ្នានេះរូបលោករដ្ឋមន្ត្រីការពារជាតិបានបដិសេធជាថ្មីម្តងទៀតលើព័ត៌មានដែលថាអាមេរិកបានផ្តល់លុយឱ្យអ៊ីរ៉ង់ចំនួន 150,000,000 ដុល្លារ ជាថ្នូរនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរនិងនិយាយដាក់ផ្លែផ្កាលើរដ្ឋបាលក្នុងចំនួនលោកអូបាម៉ាថាអាមេរិកលែងទុនខ្សោយដោយមុនទៀតឡើយ បើគេពិនិត្យមើលមួយភ្លែតទៅឃើញថាអាមេរិកបានប្រមានអ៊ីរ៉ង់ក្នុងរឿងបាញ់សារបងគ្រាប់មីស៊ីលអន្តរទ្វីប តែបើគេពិនិត្យមើលឲ្យបានស៊ីជម្រៅបន្តិចទៅឃើញថាការព្រមមាននេះបានធ្វើឡើងតាមពាក្យសន្យារបស់លោកដូណាល់ត្រាំដែលសម្ដៅលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរចុះទៅលេខាក្នុងចំនួនលោកអូបាម៉ានោះឯងទីក្រុង Washington បានចាត់ទុកការបាញ់សារបងគ្រាប់មីស៊ីលអន្តរទ្វីបរបស់អ៊ីរ៉ង់ថាជាការបង្កឲ្យមានភាពប៉ះពាល់ដល់កិច្ចព្រមព្រៀងនោះ តែទីក្រុងតេហេរ៉ង់បានបដិសេធយ៉ាងដាច់អហង្ការនិងបានលើកឡើងពីអធិបតេយ្យរបស់ខ្លួនលោកប្រមុខការទូតអ៊ីរ៉ង់បានសរសេរនៅក្នុងបណ្ដាញសង្គម Twitter របស់ខ្លួនថាអ៊ីរ៉ង់នឹងមិនបង្កឲ្យមានសង្គ្រាមទេតែអ៊ីរ៉ង់គ្មានជំរើសអ្វីផ្សេងក្រៅពីពឹងលើកម្លាំងខ្លួនដើម្បីការពារខ្លួនឯងទេ បន្ទាប់មកក្នុងថ្ងៃសៅរ៍ទី4កុម្ភៈឆ្មាំបដិវត្តអ៊ីរ៉ង់ក៏បានប្រកាសឲ្យដឹងពីការធ្វើសមយុទ្ធដោយរាប់បញ្ចូលពីការបាញ់គ្រាប់មីស៊ីលចម្ងាយជិតក្នុងគោលដៅរៀបចំខ្លួនប្រឈមទប់នឹងរាល់ការគំរាមកំហែងនិងឆ្លើយតបលើទណ្ឌកម្មដ៏អាម៉ាស់របស់អាមេរិក ទីក្រុងវ៉ាស៊ីនតោនហាក់មិនបានចាប់អារម្មណ៍លើសមយុទ្ធរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់ពេលនេះទេតែបន្តបរិហារអ៊ីរ៉ង់ដែលបានលូកដៃគាំទ្រពួកឧទាមហ៊ូទីសក្នុងប្រទេសយេម៉ែននៅក្នុងកិច្ចសន្ទនាតាមទូរសាពជាមួយថ្នាក់ដឹកនាំអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមការដូចថ្ងៃទី26ខែ9មករាលោកដូណាល់ត្រាំបាននិយាយច្រើនលើស្ថានភាពក្នុងប្រទេសយេម៉ែនតែគេមិនត្រូវភ្លេចនិយាយទេថា អារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមមានចំហមិនដូចគ្នាទេចំពោះវិបត្តិនៅយេម៉ែនក្នុងឆ្នាំ 2015 ទីក្រុងរីយ៉ាដបានដឹកនាំកម្លាំងសម្ព័ន្ធអារ៉ាប់វាយប្រហារលើពួកឧទាមហ៊ូទីសគាំទ្រដោយអ៊ីរ៉ង់ចំណែកទីក្រុងអាប៊ូដាប៊ីបានបដោតយុទ្ធនាការប្រឆាំងនឹងពួកជីហាតដែលឆ្លៀតឱកាសក្នុងស្ថានភាពវឹកវរផ្ទៃក្នុងដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួន ពិតណាស់ថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរបានអនុញ្ញាតឲ្យមានការលើកទណ្ឌកម្មសេដ្ឋកិច្ចចេញពីអ៊ីរ៉ង់និងបានអនុញ្ញាតឲ្យក្រុមអ្នកវិនិយោគបរទេសត្រឡប់ទៅបោះទុនរកស៊ីនៅអ៊ីរ៉ង់ជាថ្មីតែជាមួយនឹងភាពតានតឹងថ្មីរវាងអ៊ីរ៉ង់និងអាមេរិកក្នុងចំនួនលោកដូណាល់ត្រាំពេលនេះអាចនឹងធ្វើឲ្យក្រុមអ្នកវិនិយោគបរទេសផ្ដើមគិតគូរពិចារណាឡើងវិញលើការសម្រេចចិត្តរបស់ខ្លួន ចំណែកនៅខាងអ៊ីរ៉ង់ឯណោះវិញពិសេសលោកប្រធាននៃទឹកដីអ៊ីរ៉ង់ហាសានរូហានីដែលគេស្គាល់ជាសកម្មជនកណ្ដាលយំហាក់គ្មានជំរើសអ្វីក្រៅពីចេញមុខតបតនឹងរដ្ឋបាលអាមេរិកកាំងរបស់លោកដូណាល់ត្រាំដើម្បីធានាប្រាប់ក្រុមអ្នកវិនិយោគបរទេសថាអ៊ីរ៉ង់មិនមែនជាប្រទេសដែលងាយនឹងគេបង្វិលនិងទុកបណ្ដោយឲ្យគេបង្វិលដូចជាអាប៉ោនោះទេ តើរាត្រីទឹកឃុំរវាងអ៊ីរ៉ង់និងអាមេរិកបានសល់ទុកដោយលោកអូបាម៉ាត្រូវលោកដូណាល់ត្រាំបញ្ចប់ត្រឹមនេះឬគេត្រូវរងចាំចម្លើយនៅពេលខាងមុខព្រោះអាមេរិករបស់លោកដូណាល់ត្រាំទើបតែស្ទាបស្ទង់ចិត្តនឹងប្រតិកម្មអ៊ីរ៉ង់របស់លោកហាសានរូហានីទេសនាសាព័ត៌មាន នៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាសំណប់សូមជម្រាបស្ដាប់ កសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងៗគ្នានៅលើទំព័រមុខរបស់កសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះបានបង្ហាញរូបភាពមួយសន្លឹកធំរបស់លោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាមួយនឹងចំណងជើងរឿងថាមេបកអលីភីនិងអ្នកគាំទ្រថានឹងបោះជំរំលើដីទំនាស់នៅថ្ងៃនេះ
តាមរយៈសន្និសីទកាសែតកាលពីថ្ងៃម្សិលមិញនៅឯទីស្នាក់ការបកក្នុងទីក្រុងភ្នំពេញលោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរូបនេះបានប្រកាសថាលោកនិងអ្នកគ្រប់គ្រងនឹងត្រូវបោះជំរំនៅលើដីមួយហិកតាដែលជារបស់អ្នកគ្រប់គ្រងប៉ាអលីភីម្នាក់នៅថ្ងៃអង្គារនេះខណៈដែលសមាជិកដល់3នាក់ដែលជាសកម្មជនរបស់ខ្លួនត្រូវបានសមាជិកចាប់ខ្លួននិងបញ្ជូនទៅកាន់តុលាការដើម្បីសាកសួរនៅថ្ងៃនេះដូចគ្
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលមិនត្រូវធ្វើបាតកម្មនៅទីណាទេគឺទៅបោះជំរំនៅលើដីជាង 20 ហិកតារបស់លោកលីកំហុងដែលកំពុងតែរត់គេចខ្លួន យុបចប់រឿងចំនួនដីធ្លីរវាងប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងអាជ្ញាធរខេត្តកំពតត្រឹមនេះដោយបន្តទៅអានកាសែតនៅខេត្តបូឌាដេលីវិញកាសែតជាភាសាអង់គ្លេសនៅថ្ងៃនេះបានចាប់អារម្មណ៍លើប្រធានរឿងអាស្រូវផ្លូវភេទរបស់មេដឹកនាំគណៈបកប្រឆាំងដោយបានឡើងចំណងជើងរឿងថាទីបំផុតរឿងអាស្រូវទំនាយដោយគេហទំព័រព័ត៌មានហ្វ្រេសញូឈានដល់លោកសំរង្ស៊ីហើយ បតាមដឹកខេមបូឌាដេលីយុទ្ធនាការបំភ្លឺរឿងអាស្រូវផ្លូវភេទប្រឆាំងដំណាងរាជគណៈបកប្រឆាំងបានឈានដល់មេដំបូលនៃគណៈបកសង្គ្រោះជាតិហើយកាលពីថ្ងៃម្សិលមិញដែលគេហៅទំព័រព័ត៌មានហ្វ្រេសញូបានបង្ហោះខ្សែអត្តសម្លេងមួយដែលគេចោទថាជាសម្លេងរបស់លោកសំរង្ស៊ីប្រធានគណៈបកប្រឆាំងលោកបួងលួងលោមនារីរត់តុកម្នាក់អំឡុងពេលសន្ទនាតាមទូរស័ព្ទ ដោយបានសង្ខេបពីការចុះផ្សាយរបស់ខ្លួននៅរឿងអាស្រូវទាំងនេះដែលផ្អែកលើខ្សែអត្តសម្លេងសន្តានាតាមខ្សែទូរស័ព្ទដែលជនអាណាមិកបានបង្ហោះតាម Facebook នោះគេហទំព័រនេះបានសរសេរអង្គខ្សែអត្តសម្លេងចុងក្រោយនេះជាភាសាអង់គ្លេសដែលមានន័យថាឆ្នាំ 2017 ជាឆ្នាំដែលមេគណៈបកសង្គ្រោះជាតិប្រឈមរឿងអាស្រូវស្រីកំណាន់ជាច្រើន ចំណែកកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញក៏បានចាប់អារម្មណ៍លើប្រធានរឿងនេះដែរដែលបានឡើងចំណងជើងរឿងធំធំនៅលើទំព័រមុខនៅថ្ងៃនេះថាសមាជិករដ្ឋសភាបកប្រឆាំងបដិសេធសំឡេងសារសងរឿងអាស្រូវផ្លូវភេទ យើងមានតែអានកាសែតខ្មែរថាមដែលជាកាសែតពីរភាសាវិញកាសែតនេះមិនបានចូលប្រធានរឿងទាំងពីរខាងលើជារឿងសំខាន់នៃការចេញផ្សាយរបស់ខ្លួននៅថ្ងៃទី2រឿងសំខាន់របស់កាសែតខ្មែរថាមនៅថ្ងៃនេះគឺខ្ល้ายជាមនុស្សវិកលចរិតក្រោយធ្វើកម្មករទូកនេសាទសមុទ្រនៅប្រទេសថៃជាច្រើនឆ្នាំ កាសែតបានបង្ហាញរូបភាពបុរសម្នាក់ឈរខ្ទប់ព័ទ្ធបាំងមុខដោយក្រមានិងស្បៃមុងគឺលោកសុកណ້ອຍដែលធ្លាប់បានទៅធ្វើការជាកម្មករទូកនេសាទនៅក្នុងប្រទេសថៃរយៈពេល 8 ឆ្នាំហើយបច្ចុប្បន្នបានធ្លាក់ខ្លួនជាមនុស្សវិកលចរិតបើតាមកាសែតនេះបានពិពណ៌នាថាលោកសុកណ້ອຍកំពុងរស់នៅក្នុងជំរុកស្រូវដ៏ស្ងាត់ជ្រងំដែលមានក្លិនស្អុយរីកប៉ាយទៅដោយចានបាយនិងផ្លែឈើមួយចំនួនបានយកក្រមាស្រវាទាញខោអាវមកបិទបាំងនៅពេលដែលឃើញមនុស្សនោះត្រូវបានក្រុមគ្រួសារអះអាងថាលោកសុកណ້ອຍអាយុ 35ឆ្នាំដែលកំពុងរស់នៅក្នុងស្រុកកំរៀងខេត្តពោធិ៍សាត់នោះបានក្លាយជាមនុស្សបាត់បង់ស្មារតីបន្ទាប់ពីបានទៅធ្វើជាកម្មករទូកនេសាទជាច្រើនឆ្នាំនៅក្នុងប្រទេសថៃ ក្រៅពីរឿងនេះខ្មែរថាមក៏បានចុះផ្សាយពីប្រធានរឿងសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែលថាវិស័យធានារ៉ាប់រងនៅកម្ពុជាកំពុងតែបន្តកំណើនគួរឲ្យកត់សម្គាល់ បើតាមកាសែតនេះបានចុះផ្សាយថាបុព្វលាភនៃឧស្សាហកម្មធានារ៉ាប់រងនៅកម្ពុជាមានកំណើនរឹងមាំដោយទំហំទឹកប្រាក់ទៅលើវិស័យមួយនេះបានកើនឡើងរហូតដល់ជាង 113 លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2016បើធៀបនឹងឆ្នាំ2015 យើងត្រូវអានកាសែតរដ្ឋសម័យកម្ពុជានិងកាសែតកម្ពុជាថ្មីដែលជាកាសែតមាននិន្នាការគាំទ្ររដ្ឋាភិបាលកម្ពុជាវិញកម្ពុជាថ្មីមិនខ្វល់ពីការចុះផ្សាយលើប្រធានរឿងនយោបាយទេនៅថ្ងៃនេះដោយបានឡើងចំណងជើងរឿងនៅលើទំព័រមុខពីករណីចោរកម្មនៅក្នុងខេត្តកំពង់ចាមថាក្រុមចោរប្លន់អាជីវករលក់មាសនៅក្នុងកំពង់ចាមទាំងព្រឹកយកអស់ចិត្ត 20,000 ដុល្លារ ចំណែកកាសែតរដ្ឋសម័យកម្ពុជាក៏បានចុះផ្សាយពីរឿងសង្គមជារឿងសំខាន់នៅថ្ងៃនេះដែរដោយបានដាក់ចំណងជើងរឿងថាថ្ងៃបុណ្យសង្សារកាន់តែគៀករដ្ឋមន្ត្រីក្រសួងអប់រំរំលឹកដល់គ្រឹះស្ថានសិក្សាយើងមកបញ្ចប់នីតិទេសនាសារព័ត៌មាននៅថ្ងៃនេះដោយវិលទៅអានកាសែតនៅខេត្តបូឌាដេលីវិញក្រៅពីប្រធានរឿងអាស្រូវផ្លូវភេទរបស់មេដឹកនាំគណៈបកប្រឆាំងកាសែតនេះក៏បានចុះផ្សាយពីប្រធានរឿងរដ្ឋមន្ត្រីក្រសួងបរិស្
มเนี่ยความตระบอกคุณท้าเตาจีเวียงจุ่มลูกมุนก้าบัชนาบอดโยกะ
កសិកម្មគឺជាដង្ហើមពលរដ្ឋខ្មែរប៉ុន្តែកសិផលខ្មែរថោកគ្មានទីផ្សារពិតប្រាកដមិនសូវមានបច្ចេកទេសដាំដុះនិងការកែច្នៃលោកយ៉ងសង្កូម៉ាអតីតប្រធានអង្គការសេដាដែលបានអប់រំកសិករដាំដុះបែបធម្មជាតិនិយាយថាការកែច្នៃកសិផលគឺជារឿងសំខាន់នៅក្នុងការលើកកម្ពស់ជីវភាពកសិករប៉ុន្តែបើស្រុកទេអ្នកនយោបាយចេះតែឆ្លុះគ្នាបែបបច្ចុប្បន្ននេះឧស្សាហកម្មកសិកម្មនៅកម្ពុជាទំនងជាដើរទៅមុខមិនលឿនទេតើតានេះសូមស្ដាប់ប
sẽ đặt đại là bay khang bằng liên cả dây coi chế đam đô đam bần lai đam sơ trên trường sát bài thoa mà chết chia tiệp xa lũ cả dịp hoa mùi còn lại đại cầm phong bình dị dùng lục dòng sang cục ma tây tạp thực hiện ông ca sẽ đặt lục bàn thật được lòng tiệp xa mũi rồi bỏ ông ca sẽ đặt đi chỉ mùi khi nhóm được lòng làm bọn tù cơ nông địa thị phong bình đi lục bàn điệp rõ prap dưỡng ông bì cả dịp hoa rồi bỏ cả dịp hoa mùi chùm nôn đại bàn cái này vị chọc đã lũ được lòng xa sẽ đặt đi dương liên chỉ đôi chìa tập lập bầu tập sẵn đại dùng miền tức bắt tiêu cái tôi cái phơ dùng miền tức rosel chu là mồm đi dùng miền tức lạc tai và dùng miền tức tức lạc cai này mình chỉ tức một tết mình chỉ riêng mà dùng miền chỉ miền chỉ chạy chạp mà miền chỉ chạy phao miền chỉ thời nghiệt ấy chỉ đám nè lặng lại trong miền biên chỉ phòng tiệp phai trong miền trời mà miền trời mộc bạc nơi miền mình mộc tiết nó cứ tập thao em bài thòm chiết tập thao đài cả sẽ co làm thao kịp dọc tức mộc vừa chỉ co mộc vừa chỉ tập thao chủ nịt bờ tam tụm loa bờ bọc quạt có vấn đề ba chữ bón nít tập ban tiệp xa xa hạ cùng cả sẽ phò thòm chiết cái này trọ đóp đặt nông tù từ cọ ở từ chia hơi lũ nước nông đầm lầy mũi đọt tôi muối đầm lầy bay còn đi bờ rót nơi nông thịt còng mùi chùm nuôn đại cầm rò từ túi tiền tập thao ai bài thò mình chết nút ban cầm vùng còn treo đò cá cái chân này tập thao nị giang khang dùng phơi thì tập thao thì khai tập cáo dùng chọt về chuyện đọt dùng một tục ở du ban bay buồn ngày giống anh á đầm bay phụ tập thao thì chập khôi dân dân thường mấy ông bạn bay được buồn ngấy thực nói bên đâu lõ xòe lõ phải lõ hay cả cái này cứ sầm mãi như vậy dân thực nói đại thoại hay xòe xòe dân cho đam địa phù hay đầu tuần mấy bạn dân tụi ở việt chẹt hay bạn dân chợ đỏ dùng mà tục dân vậy ai tục bạn dùng ngày bởi dân vừa thực nói đang xòe tạm non chợ đỏ tục bạn này mà ngấy lang chu vậy mà dân thực nói nó có chia kết luận khỏi mũi dân khơi nhờ chia chôn dân nè mọi phục dân nữ thì không được còn trò chơi hay bữa sân đang tập nào cả bàn chơi nhưng chọn là phần gì rồi chịu cảm lắng nói nó về thì chúng ta làm mình mà cái này bản tịch bàn vừa ở tập nào đại miền ru chiết ngành sản phẩm bị thua mà chiết tại hội nước lục nông đầm lại cấp bùa bà kia từ tình tập nào chỉ mùi đường nhẹ làng tập nào đó tí chuẩn là bớt tập nào mình bàn lại bài mình nội tệ tập nào mùi bằng vùng thông ra hai chi viên đầm lại mùi bòn rồi bị bòn rìa bẩn nọ nhi chi đầm lại này cả cái này rồi bọc cả xịp hoa hay cả xịp co của tài anh vót cả cái này nâng cao vick shop ở bàn lọ group group này tạm bây lược cầm bút đầm lại nâng cồn được kiếp rồi bọc cả xịp hoa luôn ba cứ thì mỗi quạt mặt đằng giờ từ nào thảo thử có hay thì tiếp và quạt lụa nó mùi than quạt thưa nào chu nó ấy lụa màn tịnh tôi hay về đầm lại về thảo là dương do mà thì khóng cứ đầm lại thay dương do chỉ cả lược thực chất là quạt mùi này tam phát là ní về thử ca đam tuân thống mấy phụ việt thưa chỉ lẹ nè tôi chỉ lẹ nè mà phù sa viêm toàn diệt sạch kia thông đóng nữa quan trọng khán thì thầu ca nào ở trong đây chạy kia sầm như máy tivi thầu che nào rộp stang nào nào máy mà chỉ luôn nữa phù dương thưa hay dương mình thưa mình trong đây sầm đạp luôn ấy sầm đạp là nặng tay thì kia giờ tàu bỏ được phù bao nhiêu còn mình tay bởi vì mình nghĩ việc tàu thông đông chỉ lẹ nè để chỉ cảm thông đóng mà nó việc đường mồi tiền đấy lúc dòng sang cộng má nè ai cái tên khang cả sĩ cam đại miền bắc phía sau trần chín năm con ca chống rồi vì sai cả sĩ cam được cam bị chia cam bị dẹp sĩ cam một kiếp ông ca cầu đặt tháp thì bà chung một thang sẽ đã nỗ lực thà cả cái này cả sự phỏng này miễn là sống khán là con ca lừa cầm bút chỉ vừa phết cả sự cò lừa cầm bút chỉ vừa phết đời xa từ cả cái này cả sự phỏng này vừa ơi phỏng cả sự cam tục bàn dù lục bàn thay chỉ viên cả khối thời bỏ chảo đời ẩn bây giờ chỉ biết sẽ cả cái này ní ai đòi cả nghĩa đòi cả sự cò phỏng bận tọa bị cả chọc đầm đâu khỏi đâu đối nhưng mà chả những cứ cả cái này đợt phỏng cả sự cam nâng về bây giờ mình cao như đòi chọn nông sọc nè và hay sập cam cái này như nhiều chi ho nhưng thưa về sập cam chè chạp muối
នៅស្រុកបរសាទហ្នឹងណាបើកើតការងារបានច្រើនណាមកភ័យ30ម្នាក់គូសាននៅក្នុងហ្នឹងណាអញ្ចឹងវាចូលរួមបង្កើតនៅការងារច្រើនហើយដើម្បីដែលយើងចំណាក់ស្រុកកន្លងមកហ្នឹងគឺក្នុងការយើងទៅធ្វើការសុខគេធ្វើការក្នុងកិច្ចកម្មកិច្ចការឆ្នៃនាំចូលមកវិញគេហ្នឹង អញ្ចឹងខ្ញុំគិតថាវាមានសក្តានុពលខ្ពស់សម្រាប់កាត់ការងារជាការគាត់សង្កត់ជាទម្លាប់របស់កសិករនៅកម្ពុជាមួយចំនួននៅពេលដែលធ្វើស្រែចប់ហើយពួកគាត់បាននាំគ្នាធ្វើចំណាក់ស្រុកដោយសារតែនៅក្នុងសហគមន៍គ្មានការងារធ្វើការចាក់ចែងពីភូមិទៅរកការងារធ្វើនៅក្នុងទីក្រុងនៅក្នុងប្រទេសឬការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសដែលអាច បង្កឲ្យមានគ្រោះអាសន្នច្រើនជាងផលចំណេញនោះហើយមិនខុសពីលោកយ៉ងសង្កូម៉ាលើកឡើងពីមុននេះទេការធ្វើចំណាក់ស្រុករបស់កសិករខ្មែរទៅប្រទេសគេភាគច្រើនពួកគាត់ទៅបម្រើការងារនៅខាងកសិកម្មនេះដដែលចុះហេតុអ្វីបានជាកម្ពុជាមិនព្រមគិតគូរជំរុញឧស្សាហកម្មខាងកសិកម្មនេះឲ្យដំណើរការ មិនដឹងថារដ្ឋាភិបាលមានឧបសគ្គឬកំពុងគិតគូរយ៉ាងណានោះទេក៏ប៉ុន្តែសម្រាប់ការងារនេះបានគឺរដ្ឋាភិបាលនិងកសិករត្រូវធ្វើការរួមគ្នាដោយមិនអាចអត់ខាងណាបាននោះទេលោកជុងសង្កមាបញ្ជាក់នៅក្នុងចំណុចនេះទីមួយយើងចង់ឃើញមានសិប្បកម្មកែច្នៃរីកចម្រើននេះយើងចង់ឃើញមានសហគមន៍តូចៗណាដែលមានការបើកមានដំណើរការប៉ុន្តែអានោះដើម្បីដំណើរការបានច្រើនវាទាមទារឲ្យ គាត់មានចំណេះមានជំនាញហើយនៅមានគោលនយោបាយមួយចំនួនគ្រប់រួមផ្សំនឹងគោលនយោបាយពន្ធដារផងថាឲ្យគាត់ធ្វើជំនួយនឹងថាប្រមាណឆ្នាំអីចឹងមិនយកពន្ធយកដារមិនយកអីចឹងរហូតដល់គាត់បានចំណេញឲ្យសមរម្យមានគោលនយោបាយជួយថាឲ្យមានជាទុនណាជួយចំណាយដែលមានអត្រាកាក់ប្រាក់ទាបដើម្បីឲ្យគេយកទៅធ្វើជាសហគមន៍កែច្នៃហ្នឹងជួយគ្រប់គ្រងទៅលើការពិនិត្យទៅលើស្តង់ដារ មកតកតងនៅរឿងអនាម័យតកតងសុខភាពអីចឹងណាងាកមកមើលថាតើអង្គការសេដ្ឋកិច្ចឬទីផ្សារសហគមន៍កសិផលធម្មជាតិបានធ្វើអ្វីកន្លងមកក្នុងការជំរុញការកែច្នៃនៅក្នុងកម្រិតទាបសម្រាប់កសិផលខ្មែរនេះវិញលោកយ៉ងសង្កូម៉ាបានអស់សំណើចនិងបានឆ្លើយនៅសំណួរនេះថាអូតូចណាយើងគាត់ធ្វើតិចតួចខ្ញុំអាចហ៊ានថាដល់ប្រហែលជា100ណាប៉ុន្តែគាត់ណាបើយើងគិតទៅវាបើយើងគិតជាចំនួនកសិករ ដែលគាត់ចូលរួមក្នុងការផលិតខ្ញុំអត់និយាយកែច្នៃណាក្នុងការផលិតដើម្បីគុតគង់មកទីផ្សារពិសេសផលិតផលសរីរាងតែម្ដងហ្នឹងគឺខ្ទង់ប្រហែលជា 3,000 នាក់អីទេទូទាំងប្រទេសបាទអញ្ចឹងវាកសិករនៅស្រុកខ្មែរវាជាង 2 លាន បាទអញ្ចឹង 3,000 នាក់វាតិចបាទចំនួននៅតិចមែនតើលោកយ៉ងសង្កូម៉ាដែលកំពុងធ្វើនយោបាយជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងនោះលោកបានមើលឃើញថាបើស្ថានភាពប្រជាជាតិ នៅតែវឹកវើរឿងតូចតាជំនួសគណៈបកនយោបាយចង់បំបត្តិអ្នកនេះចង់ទុកអ្នកនោះដូចជាពេលបច្ចុប្បន្ននេះវិស័យកសិកម្មពិសេសការជំរុញឧស្សាហកម្មកសិផលដែលជាកត្តាជំរុញសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាកសិករនោះទំនងជាត្រូវចំណាយពេលយូរទៀតទម្រាំដើរដោយប្រទេសជិតខាងដើរដោយប្រទេសថៃប្រទេសវៀតណាមនាពេលបច្ចុប្បន្ននេះនោះ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការចូលចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុន
លោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។